បាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទសូមធ្វើវីដេអូឃ្លីបចែករំលែកនៅចំណុចដែលខ្ញុំអភិវឌ្ឍខ្លួនឯងរៀនភាសាអង់គ្លេស style រៀនអង់គ្លេសរបស់ខ្ញុំ9ចំណុចដែលខ្ញុំដើរមកមិនតែភាសាអង់គ្លេសភាសាដទៃខ្ញុំធ្វើយ៉ាងដែរហើយដោយសារតែខ្ញុំដើរតាមចំណុចនេះគឺខ្ញុំអភិវឌ្ឍភាសាអង់គ្លេសបានលឿនក្រាន់បើដូច្នេះខ្ញុំសូមឲ្យបងប្អូនព្យាយាមមើលវីដេអូនេះតែ10នាទីជាងទេឲ្យចប់ហើយគិតថាចំណុចណាល្អបងប្អូនជ្រើសរើសសាកយកទៅអនុវត្តថាតើអាចមានប្រសិទ្ធភាពអត់បងប្អូនស្ដាប់ឲ្យចប់ហើយយកទៅអនុវត្តខ្ញុំជឿជាក់ថាចំណុចដែលខ្ញុំដើរនេះនឹងបានជាប្រយោជន៍ដល់បងប្អូនច្រើនមែនទែនបាទដូច្នេះតោះយើងទៅអង្គុយស្ដាប់និយាយគ្នានៅកន្លែងក្រោមដើមឈើនោះទាំងអស់គ្នាបាទបងបណ្ដោចិត្តអើយខ្ញុំសូមលាហើយលាទាំងអាឡ័យតាំងពីរូបខ្ញុំបាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទមកមណ្ឌលពអកកន្លែងនេះមានធម្មជាតិខៀវស្ងាត់មើលទៅត្រជាក់ភ្នែកគួរចង់អង្គុយដែរបាទជាធម្មតាថ្ងៃចុងសប្តាហ៍ថ្ងៃសៅរ៍អាទិត្យអញ្ចឹងខ្ញុំបាទទៅអង្គុយនៅហាងកាហ្វេដើម្បីរៀបចំមេរៀនរៀបចំអីអញ្ចឹងបងប្អូនបាទតែដោយសារតែកូវីដមកយើងអត់អាចទៅអង្គុយបានទេអញ្ចឹងទៅខ្ញុំក៏ឆ្លៀតមកអង្គុយកន្លែងនេះត្រជាក់ស្ងប់ស្ងាត់អារម្មណ៍ត្រជាក់ហើយរៀបចំមេរៀនបានល្អណាជាធម្មតាថ្ងៃចុងសប្តាហ៍គឺខ្ញុំមករៀបមេរៀននៅនេះហើយសប្តាហ៍ថ្ងៃនោះបាទរៀបមេរៀនដាក់អង់គ្លេសដាក់ YouTube ដាក់ page ខ្លះអញ្ចឹងបងប្អូនបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមរំលឹកចែករំលែកជាមួយបងប្អូននៅ9ចំណុចនៅក្នុងការអភិវឌ្ឍខ្លួនឯងបាទ9ចំណុចនេះគឺយើងគឺជាអ្វីដែលខ្ញុំបានយកទៅអនុវត្តដោយផ្ទាល់បាទខ្ញុំយកទៅអនុវត្តដើម្បីអភិវឌ្ឍរៀនភាសាដែលមិនមែនតែភាសាអង់គ្លេសតាមពិតទៅគឺ9ចំណុចនេះគឺខ្ញុំយកទៅអភិវឌ្ឍទាំងរៀនភាសាអង់គ្លេសទាំងភាសាថៃនិងភាសាចិនជាដើមបាទដែលខ្ញុំឃើញថាខ្ញុំធ្វើទៅបានផលមែនតែខ្ញុំធ្វើមែនណាមិនមែនខ្ញុំនិយាយឲ្យអត់យកទៅអនុវត្តទេអញ្ចឹងចំណុច9ចំណុចនេះខ្ញុំជឿជាក់ថាបើសិនជាបងប្អូនធ្វើបានត្រឹមតែមួយឆ្នាំខ្ញុំការ៉ង់ទីថាមួយឆ្នាំចុះបើបងប្អូនធ្វើបានគ្រប់មួយឆ្នាំពេញបុបបងប្អូនធ្វើឲ្យអនុវត្តតាមហ្នឹងណាខ្ញុំជឿជាក់ថាភាសាបងប្អូនគឺរីកចម្រើនលឿនមែនតើក៏ប៉ុន្តែដោយសារតែអ្នករៀនភាសាភាគច្រើនគាត់ធ្វើអត់បានតាមអ្វីដែលខ្លួនឯងចង់ទេបាទន័យថាគាត់ចង់តែប៉ុណ្្នឹងហើយដល់ពេលបន្ទាប់មកវាមកឆាវអញ្ចឹងទៅក៏ហើយទៅអញ្ចឹងបងប្អូនវាអត់អាចទៅរួចអញ្ចឹងខ្ញុំសូមលើកយកចំណុច9ចំណុចដែលបងប្អូនអាចយកទៅអនុវត្តហើយនឹងជួយឲ្យបងប្អូនរីកចម្រើនភាសាមិនថាភាសាអង់គ្លេសឬភាសាចិនភាសាថៃទេក៏ប៉ុន្តែកន្លែងនេះខ្ញុំសូមលើកយកភាសាអង់គ្លេសចោះណាបាទអញ្ចឹងចំណុចដំបូងបំផុតគឺបងប្អូនត្រូវមានគោលដៅច្បាស់លាស់បាទមានគោលដៅច្បាស់លាស់នៅក្នុងការរៀនភាសាថាតើបងប្អូនរៀនភាសាអង់គ្លេសដើម្បីអ្វីបង្កើតប្រយោគសំណួរមួយសួរថាខ្លួនឯងរៀនភាសាអង់គ្លេសដើម្បីអីអញ្ចឹងនៅក្នុងការរៀនភាសាអង់គ្លេសហ្នឹងគឺសម្រាប់ខ្ញុំមានគោលដៅមួយថាអូខេរៀនភាសាអង់គ្លេសគឺខ្ញុំចង់ទៅរៀនក្រៅប្រទេសអាហ្នឹងមួយទៀតខ្ញុំចង់អានអត្ថបទឬក៏សៀវភៅលើកទឹកចិត្តសៀវភៅជំនួញសៀវភៅអីដែលនិយាយជាភាសាអង់គ្លេសព្រោះសៀវភៅច្រើនអ្នកបកកែពួកអ្នកចំនួនច្រើនគាត់សរសេរជាភាសាអង់គ្លេសព្រោះវាជាភាសាអន្តរជាតិអញ្ចឹងណាបន្តមកទៀតខ្ញុំគិតថាភាសាអង់គ្លេសក៏វាជំនួយជួយខ្ញុំឲ្យបាននៅក្នុងការធ្វើការងារដែរណាវាជាភាសាសំខាន់មែនទែនវាមានច្រើនមែនទែនអញ្ចឹងខ្ញុំបង្កើតគោលដៅតាសួរខ្លួនឯងហេតុអីមិនចង់រៀនភាសាអង់គ្លេសអញ្ចឹងទៅខ្ញុំដាក់គោលដៅមួយអញ្ចឹងកាលណាបើដាក់គោលដៅពឹបខ្ញុំចាប់ផ្ដើមចង់រៀនច្បាស់លាស់ខ្ញុំចង់រៀនគឺពេលដែលយើងដាក់គោលដៅគឺយើងចង់ច្បាស់លាស់មែនទែនមិនមែនចង់លេងមិនមែនចង់មកឆាវមិនមែនចង់តាមគេណាមិនមែនចង់តាមគេអាការចង់តាមមកឆាវមករៀនតែមួយផ្លេតហើយអត់មានអារម្មណ៍ចង់រៀនតទេតែបើសិនយើងមានគោលដៅច្បាស់លាស់មិនថាយើងជួបបញ្ហាអីគឺយើងអត់បោះបង់ទេគឺយើង focus លើវាហើយខ្ញុំបាទពិតជាស្ញាច់សរសើរមែនទែនចំពោះកូនសិស្សខ្ញុំមួយចំនួនទាំងនៅស្រុកខ្មែរទាំងនៅក្រៅប្រទេសដូចជាបងប្អូនកូនសិស្សខ្លះគាត់នៅកម្មករធ្វើកម្មករគេទេអញ្ចឹងខ្ញុំជឿជាក់ថាការធ្វើកម្មករធ្វើការងារវាហត់នឿយវា stress មែនបងប្អូនហត់នឿយ stress ខ្លាំងហើយបងប្អូនខ្លះមានកូនមានអីហើយហ្នឹងគាត់មករៀនណាហើយអាចលះបង់ពេលវេលាបានដើម្បីឲ្យខ្លួនឯងបាន
រៀនណាខ្ញុំពិតជាសុំសរសើរខ្ញុំសរសើរដោយស្មោះបងប្អូនបន្តការព្យាយាមទៀតណាបាទអញ្ចឹងគឺយើងត្រូវបង្កើតគោលដៅច្បាស់តើខ្លួនឯងរៀនដើម្បីអីអញ្ចឹងណាបាទហើយមកចំណុចទៀតដែលជាចំណុចសំខាន់បំផុតបងប្អូនកុំពឹងលើសាលាហើយកុំពឹងលើគ្រូពេកខ្ញុំដឹងថាកូនសិស្សតែងតែពឹងលើគ្រូចង់បានការណែនាំពីគ្រូចង់បានមេរៀនចង់បានការប្រយុទ្ធល្អពីគ្រូអូខេយ៉ាហ្នឹងល្អហើយវាជាតួនាទីរបស់គ្រូតួនាទីរបស់សាលាដែលត្រូវធ្វើហ្នឹងជារឿងមួយឡែកតែរឿងមួយភាគធំណាបងប្អូនគឺត្រូវពឹងលើខ្លួនឯងគឺត្រូវផ្ដល់ឱកាសឲ្យខ្លួនឯងបានរៀនឲ្យបានរាល់ថ្ងៃឧទាហរណ៍ថាបងប្អូនហត់នឿយនឹងការងារអីក៏ដោយគឺត្រូវតែឆ្លៀតរកពេលធ្វើម៉េចឲ្យខ្លួនឯងបានរៀនណាបើសិនជាចង់ចេះមែនអញ្ចឹងបងប្អូនត្រូវតែលះបង់ពេលវេលារបស់ខ្លួនឯងធ្វើម៉េចឲ្យបានរៀន30នាទីឬ1ម៉ោងខ្ញុំថា1ម៉ោងចោះត្រូវឲ្យខ្លួនឯងបានរៀន1ម៉ោងមិនថាកន្លែងណានៅកន្លែងនេះគឺត្រូវតែឲ្យខ្លួនឯងបានរៀនព្រោះរៀនអនឡាញមិនពិបាកទេសប្ងាយហ្នឹងបងប្អូនថ្នាក់រៀនអនឡាញហ្នឹងទោះបីបងប្អូនមិនបានទៅសាលាក៏ដោយមែនទេបាទទោះបងប្អូនមិនបានទៅសាលាក៏ដោយបងប្អូនអាចចំណាយពេលយល់បងប្អូនមានពេលវេលាខុសគ្នាមានការបត់បែនខុសគ្នាខ្ញុំមិនអាចកំណត់ម៉ោងថាបងប្អូនរៀនម៉ោងប៉ុណ្ណេះបានអត់អាចទេអញ្ចឹងមានតែបងប្អូនខ្លួនឯងទេដែលត្រូវលៃពេលវេលាធ្វើម៉េចខ្លួនឯងបានរៀនយ៉ាងហោចយល់30នាទី1ម៉ោងអីគឺត្រូវតែរកពេលខ្លួនឯងបានអាហ្នឹងដោយសារអីមិនអញ្ចឹងបើដោយសារគោលដៅទី1យើងចង់ចេះមែនពីមានអញ្ចឹងហើយអញ្ចឹងដើម្បីចង់ចេះមែននោះយើងតល់តែលះបង់ពេលវេលាឲ្យពេលវេលាខ្លួនឯងនឹងបានរៀនវាអាហ្នឹងវាជារឿងដែលត្រូវតែធ្វើអញ្ចឹងបណ្ដោយបងប្អូនមិនមែនថាខ្ញុំចង់ចេះមែនលោកគ្រូមិនតែខ្ញុំរវល់ចុះបងចង់ចេះមិនបើរវល់ទៅហើយរវល់រៀនបានហើយទៅមានអីត្រូវចេះមែនទេចឹងដាក់គោលដៅថាខ្លួនឯងចង់ចេះមែនហើយគឺទោះបីរវល់មិនស្អីក៏ដោយត្រូវតែឆ្លៀតពេលខ្លួនឯងបានរៀនខ្លះអញ្ចឹងណាបាទមកចំណុចទី3បងប្អូនគឺបងប្អូនត្រូវតែក្រោយពីបងប្អូនរៀនជាមួយគ្រូក្រោយពីបងប្អូនរៀនមើលវីដេអូមេរៀនពីគ្រូអីចឹងមកមកហើយហ្នឹងត្រូវតែយកអ្វីដែលខ្លួនឯងបានរៀនហ្នឹងទៅអនុវត្តសួរថាអនុវត្តយ៉ាងម៉េចបងប្អូនត្រូវយកអ្វីដែលខ្លួនឯងអនុវត្តដូចថាបងប្អូននៅតាម Facebook បងប្អូនសរសេរវាបងប្អូនសរសេរមេរៀនដែលខ្លួនឯងបានរៀនហើយនឹងផុសទៅកុំខ្លាចបាទផុសទៅបាទចឹងយើងអនុវត្តសរសេរមកឲ្យតែងប្រយោគខ្លួនឯងខ្លះអីខ្លះឬក៏យើងយកទៅនិយាយមួយមិត្តភ័ក្តិយើងណាដែលរៀនអង់គ្លេសហើយបើអត់មានមិត្តភ័ក្តិរៀនអង់គ្លេសទេនិយាយតែឯងខ្ញុំកាលពីមុនខ្ញុំរៀនអង់គ្លេសខ្ញុំនិយាយតែឯងហ្នឹងបងប្អូនវាជារឿងមែនបាទអ្នកដែលស្គាល់ប្រវត្តិខ្ញុំរៀនដឹងហើយបាទខ្ញុំនិយាយទៅវាហាក់ដូចថាយើងអួតតែងតែអួតប្រាប់គេតែវាជារឿងពិតដែលខ្ញុំរៀនគឺខ្ញុំធ្វើអញ្ចឹងមែនសូម្បីតែក្នុងបន្ទប់ទឹកខ្ញុំងូតទឹកខ្ញុំទិញដល់បងប្អូននិយាយឯងតែឯងដើរតាមពហិកក្នុងលោកបងប្អូននិយាយឯងហ្នឹងបាទដើរនិយាយតែឯងជួបមិត្តភក្តិណាដែលគាត់ចូលចិត្តរៀនអង់គ្លេសដែរក៏និយាយគ្នាខុសគ្នាបឡាំបកៅខ្លះហ្នឹងវាជារឿងមួយដែលត្រូវតែធ្វើអញ្ចឹងបើសិនជាយើងរៀនពីគ្រូហើយរៀនពីអីហើយអត់យកទៅអនុវត្តទេភ្លេចលឿនណាភ្លេចលឿនមែនតើអញ្ចឹងបងប្អូនឧទាហរណ៍បងប្អូនរៀនវេយ្យាករណ៍មួយខ្ញុំបងប្អូនដែលកំពុងមើលហ្នឹងណាឬក៏រៀនអង់គ្លេស35ថ្ងៃជាមួយខ្ញុំបាទចឹងស្រង់ប្រយោគដែលបានរៀនហើយទៅឆ្នៃទៅបាទនិយាយខ្លះអីខ្លះខុសខ្លះត្រូវខ្លះវាជារឿងធម្មតាទេសម្រាប់អ្នករៀនបងណាបាទចឹងគឺត្រូវតែយកអ្វីដែលរៀនហើយទៅអនុវត្តបាទហើយមកចំណុចទៀតគឺបងប្អូនកុំខ្លាចខុសដែលខ្ញុំនិយាយថាកុំខ្លាចខុសនេះមិនមែនបានន័យថាឲ្យយើងសរសេរប្រមាថទេអត់ទេគឺយើងត្រូវតែហ៊ានយកអ្វីដែលរៀនហើយទៅអនុវត្តយកអ្វីដែលយើងរៀនហើយទៅសរសេរហេតុអីបានខ្ញុំនិយាយថាការយកអ្វីដែលហ៊ានណាបងប្អូនអត់ខ្លាចខុសហ្នឹងវាចំណេញទី1ការចម្រៀងអង់គ្លេសដំបូងគឺខ្ញុំនិយាយខ្ញុំហ៊ានយកទៅនិយាយចងក្រងប្រយោគខ្លួនឯងដាក់បើខ្ចាយនិយាយវ៉ាស្អីសុកទេបាទខ្ញុំឃើញកូនសិស្សខ្ញុំឡើងអញ្ចឹងសេខោបាទខ្ញុំជួបបណ្ដាខ្ញុំអត់ខមមិនខ្ញុំសេមេសេទៅប្រាប់គាត់កែចេះល្អណាអញ្ចឹងបើសិនជាកូនសិស្សខ្ញុំគាត់មិនបានសរសេរខ្ញុំមិនបានមើលឃើញតែគាត់ខុសមែនទេបើគាត់មិនយកទៅនិយាយខ្ញុំមិនដឹងតែគាត់ខុសចឹងពេលគាត់សរសេរគាត់និយាយមកខ្ញុំឃើញនេះចំណុចនេះគួរកែខ្ញុំសេអ៊ីមែលប្រាប់គាត់ messenger ប្រាប់គាត់ private ទៅចឹងកាលណាបងប្អូនសរសេរឬក៏បងប្អូននិយាយអាចថាមានពេលខ្លះគេខមមិនកែយើងឬក៏គេមិនប្រាប់យើងដែរតែបើបងប្អូនអត់យកវាទៅបញ្ចេញទេយើងមិនដឹងតែខុសហើយយើងមិនបានមានដឹងថាយកអ្វីទៅកែបាននោះវាអត់មានទេចឹងបងប្អូនបាទហើយយ៉ាបងប្អូនកូនសិស្សខ្ញុំនៅកូរ៉េឬនៅជប៉ុននៅអាមេរិកធ្វើការរវល់ហត់នឿយខ្ញុំដឹងខ្ញុំទទួលស្គាល់ណាតែបើយើងចង់ចេះវាតតែអញ្ចឹងណាបងប្អូនបាទហើយមកចំណុចទៀតក្រោយពីបងប្អូន
riêng hiên vô dây vô xe hay mà cho nó tiết cứ sào chiều cứ trâu tay thua ca sào chiều ưu tiên họ nhom bờ riêng ngày nét trong dây tệ tôn từ nó khôngปัจจุบันกากระปุงบต่ออุติหอยนะปัจจุบันกากระปุงบต่ออุติหอยทับชมปรีนชมประยุล I am studying English she is studying English วิทย์เรียนจะมาตำรงเวียไม่จังกลายปีบองปอนเรียนมือชมให้บองปอนตรสราวเชียวบัดแฮมเมนเรียนจบปีชมให้จบเต้นะบองปอนนะบ้าสราวเชียวบัดแฮมตาม Google ตาม YouTube เซมาอ๋ออัตยตักปัจจุบันกากระปุงบต่อหรือก็ present continuous tense ยังมาสราวเชียวเมื่อตาวิดโลดหรือก็วิสเดียงตอนนกขนงเอาไว้ได้ละครูได้จะเรียนอ่อนน้องปอนเมื่อประทายจังมาบันอ่อนแย่จังเบอร์สันจะบองปอนอัดสราวเชียวคนไอเรียนตรำแต่จะมวยชมเต้ก็วิจัยบานตรำแต่กำรัดนางเองจังบองปอนตรสราวเชียวประทายนำใบย้อยเอาไว้เดี๋ยวยังสราวเชียวต้องวิกันแต่โอเคบ้านจังเมนอ่อนแย่จังงั้นผมพอไปย้อยในกาสราวเชียวประทายละอ่อนจังบ้านกระไรปีบองปอนสราวเชียวประทายให้บองปอนตรกอดตกจนนำไอจังเมาประตับเมาโจมาจำนวนเตี้ยบองปอนทลับเครื่องจุดแปรบอดจำเรียงไอ้บาทการเรียนภาษาตามบทจำเรียงก็เชี่ยเรื่องใดเราแต่เรียนได้ตีมวยบางคนมันสดับบทจำเรียงบรูบางคนโจจัดตีปีบางคนเรียนเมื่อเฟรชวีเมื่อเคลียร์เมียนซับไทยทอลต้าเมื่อไหร่บางคนโดยการจำเรียงอังเลแต่โบกชมโจจัดสดับบทโดยเจ็บบทMy heart will go on นี่นะบน Every night and my dream ให้หนึ่งบท Take me to your heart Take me to your soul สดับบทชมโจจัดให้ชมจับดามปลายวีคลาการทั้งเฮยวีจะกอชมเด็กซอยยังปลายมันตั้งเรื่องแต่เป็นได้ชมจุดจัดสาวเดียวปีมือจัดบอดไอ้เกย์ right here wearing for you เว้ยได้ไม่บาดสะบอดไอ้ชมจุดจัดจังยังสดับตีมวยยังสดับบานเตียงอัดสำเร็จบรัววิจุยลำหายรำบ่เยอะตีปียังบานเวียกเขียสับบานเปียให้เวียกเขียสับน้องบอดจำเรียงสัตแต่จะปีอะไรโยตันยีรอง่ายบางคนเอาแต่ยังจะชนะจังนะบาดประตบมาเตียดกล่าวปีเยิงเรียนตามบทจำเรียงให้บางปอนอาและคณะกล่าวทำเมื่อเรื่องนะได้บางปอนโจจัดเรื่องตกกตาช่วงโจจัดเมื่อเรื่องตกกตาได้เมียนได้ในยัยเชียร์ภาษาอังเลบางปอนนะบาทในยัยเชียร์ภาษาอังเลให้เราอาจทำเมื่อเรื่องนะได้เมียนสับไทยทอลอังเลการจำเรียนจำเมื่อตกกตาโดยจะกงฟูแพนได้เพราะในเรื่องใครเรื่องยังเมื่อเรื่องจ็อบไปยังต้องเป็นเมียนสับไทยทอลได้ยินจีบสองเลยนั่งเวียนประโยชน์เวียนจะบางผลเพราะการเรียนภาษายังตรงวัก listening บ่ยังได้สำหรับจมเรียนวัก listening บ่ยังการเมื่อเรื่องก็เจ้าก้าบางวัก listening บ่ยังได้การสดับเวียนวักก็ยังเพราะการเรียนมือจมบาดจิตขมายยังสำเร็จบอกย้อมเวียนเป็นโดยบอร์เตจังการนาบองโอนสดับพวกบอร์เตยุติเวทนักไปช่วยบวักแต่เชี่ยเยอะครับผมสดับมันน้องโยก็งโยได้บาดไอ้บางปอนส่วนทั้งเรื่องอะไรแม่นแจ้ไม่จังไอ้เวลายืนโยยจูบคลาผลิตคลาคลาปันไดร้อยง่ายบางปอนจังต้องบางปอนหนึ่งริจมราบาให้กล่าวปีบางปอนเมื่อเรื่องให้เราอ่านสะเพอใครๆอ่านสะเพอเรื่องในเตียนจีอังเลเมียนจราเรื่องในเตียนอังเลหรือก็บางเราตาม YouTube มีเมียนเรื่องตอกตาอังเลใครเมียนสับไทยถอนนั่นก็หล่อได้บางปอนบานตั้งเวียกจะสับบานตั้งสำเลงแต่บางปอนเมียนจะสะเพอก็ละมันคว้าได้สะเพอแบบดาวน์โหลดยังด่า short story in English ในขนมยูกูกอลมาเจนมาให้แบบจังยังเมื่อเรื่องหน้าได้จับรำนักจะเมื่อจราให้บางปอนอาจกอดปีทำไมเรียนปีรอไงนั่งละเหมือนเต้นนะบางปอนการสดับจมเรื่องวัก listening การสดับเมื่อเรื่องวิผมวัก listening บ่ยังรีไอการอ่านสะเพออังเลวิบ่งวักreading skill ให้ก็บานเวกจะสับให้ก็ช่วยจีจำนวนดอกการ writing เซ่บ่ยังได้นะบางปอนการอ่านพอเรื่องใครแบบก็เอามาตีดบางปอนเราจำนวนจองกราวได้ขยมไตแต่อ่านวัดนั่นคือขยมไตแง่เปียอุตหะเปียหน้าเปียจ่าแตกชมรมลึกเราโหดดอกกันเล็กให้ดังฐานดังแปรแต่ไม่อัดแต่ในไม่โอเคฉันกัดประทอยการรีวิวฉันจับประดามายกจนตกดะรำเล็กเปียทำไมเด็กฉันเรียนบานไงไหนจังขนมบางไงคือยังเราเรียนอังเลเรียนเปียบานบุญเปียจังเมาคือเปียทำไมเราตั้งใจโอเคบางไงเราเรียนเปียทำไมบานบุญบานเปียบางปอนเรียนให้บางปอนเราโยกเวียมารำเล็กให้บางปอนรำเล็กไปหน้าคือจีเรื่องบางปอน
បងប្អូនអាចរំលឹកបើសិនសម្រាប់ខ្ញុំរំលឹកមុនចូលគេជាត្រឡប់របស់ខ្ញុំណាអាពាក្យណាថ្មីខ្ញុំរំលឹកមុនចូលគេខ្ញុំរំលឹកវាខ្ញុំមើលព្រោះសំបីថ្ងៃខ្ញុំរៀនចឹងដែរភាសាចិនភាសាអីខ្ញុំរំលឹកខ្ញុំមានកាលភាពរបស់ខ្ញុំខ្ញុំរំលឹកវាមុនចូលគេមួយក្រោកឡើងខ្ញុំកាលភាពរបស់ខ្ញុំគឺខ្ញុំអានកសែតអង់គ្លេសខ្ញុំអានកសែតអង់គ្លេសគឺមុននឹងអានកសែតយើងខ្ញុំមានស្ដាប់តន្ត្រីបទចម្រៀងអីចឹងមកហើយមានផឹកកាហ្វេមួយកែវអីចឹងទៅបាទហើយចាប់ផ្ដើមរំលឹកមើលពាក្យថ្មីខ្ញុំយប់មិញសិនអាយប់មិញខ្ញុំរំលឹកហើយព្រឹកឡើងខ្ញុំរំលឹកមើលវាមកប្រាវបាទខ្ញុំចាប់ផ្ដើមអានកសែតខ្ញុំចាប់ផ្ដើមអានកសែតអង់គ្លេសមកខ្ញុំ highlight ពាក្យអាណាមានពាក្យបបាក់ថ្មីខ្ញុំទាញវាយកមកដាក់នៅក្នុងពាក្យថ្មីរបស់ខ្ញុំ new vocabulary ហ្នឹងហើយខ្ញុំតែងជាប្រយោគខ្លួនឯងមកអញ្ចឹងបងប្អូនខ្ញុំធ្វើអញ្ចឹងវាច្រើនឆ្នាំដែរធ្វើតែអញ្ចឹងបាទហើយភាសាអង់គ្លេសរបស់ខ្ញុំឬក៏ភាសាថៃចិនខ្ញុំអត់ងាយភ្លេចទេមិនមែនមកពីគូក្បាលរបស់ខ្ញុំប៉ាកែខ្ញុំមិនមែនខ្ញុំជាមនុស្សដែលឆាប់ភ្លេចតែដោយសារខ្ញុំធ្វើ style បែបហ្នឹងដើរតាមវិធីបែបហ្នឹងហើយបានជាភាសារបស់ខ្ញុំនៅតែរីកចម្រើននៅតែដើររហូតហើយសួរតាំងលោកគ្រូអាងតែលោកគ្រូជាគ្រូបរិញ្ញាលោកគ្រូចឹងអីងាយភ្លេចទេបាទខ្ញុំមិនមែនធ្វើការងារតែមួយមុខទេបងប្អូនបាទមិនមែនបរិញ្ញាតែភាសាទេខ្ញុំមានការងារច្រើនរបស់ខ្ញុំផ្សេងណាក្រៅអង្គការមើលក្មេងគ្រប់គ្រងអីច្រើនដែរណាបាទចែកគូក្បាលទៅច្រើនដែរក៏ប៉ុន្តែខ្ញុំដើរតាម step អញ្ចឹងរាល់ដងអត់ងាយបោះបង់ទេហើយខ្ញុំជឿជាក់ថា9 step នេះខ្ញុំសូមរំលឹកឡើងវិញបងប្អូនទី1បងប្អូនត្រូវមានគោលដៅច្បាស់លាស់នៅក្នុងការរៀនសូត្រអូខេបន្ទាប់មកបងប្អូនត្រូវចំណាយពេលឲ្យខ្លួនឯងបានរៀនណាលះបង់ពេលវេលាមួយមាញឹកទៅរៀនហើយបន្ទាប់មកទៀតបងប្អូនត្រូវយកអ្វីដែលបានរៀនហើយទៅអនុវត្តដើម្បីពិសោធន៍ខ្លួនឯងខុសកន្លែងណាត្រូវកែកន្លែងណីបន្ទាប់មកទៀតបងប្អូនត្រូវតាំងចិត្តតែក្លាហានត្រូវតែក្លាហានហ៊ានសរសេរហ៊ាននិយាយហ្នឹងបើសិនជាចង់ចេះបន្ទាប់ពីហ្នឹងមកទៀតបងប្អូនត្រូវតែរៀនស្រាវជ្រាវខ្លួនឯងកំពឹងគ្រូពេកបងប្អូនណាបាទត្រូវស្រាវជ្រាវខ្លួនឯងហើយកាន់តែស្រាវជ្រាវកាន់តែបកកែបន្ទាប់មកទៀតបងប្អូនត្រូវរៀនស្ដាប់បទចម្រៀងដើម្បីបង្វឹក listening យើងណាស្ដាប់បទចម្រៀងបន្ទាប់ពីស្ដាប់បទចម្រៀងស្ដាប់អីមកបងប្អូនអាចមើលរឿងនិយាយជាភាសាអង់គ្លេសមើលរឿងខ្លីៗតកតាអាណាដែលស្រួលស្ដាប់ណាបងប្អូនណាបាទមើលរឿងហើយបងប្អូនអាចអានសភៅមានលក្ខណៈអានសភៅខ្លីៗឬអានកសែតអានអីស៊ីសងរបស់បងប្អូន level របស់បងប្អូនទេតែត្រូវអានរឿងវាខ្លីៗដើម្បីបានពាក្យបង្វឹក reading របស់យើងហើយបន្ទាប់ពីនឹងមកទៀតក្រៅពីអានរឿងបងប្អូនត្រូវរំលឹកពាក្យបងប្អូនណាបាទរំលឹកពាក្យដូចខ្ញុំជម្រាបបងប្អូនមិនអញ្ចឹងយើងអាចរំលឹកពីព្រឹកក៏បានក្រោកពីគេងក៏បានមុនចូលគេងក៏បានសម្រាប់បងប្អូនទេណាបាទអញ្ចឹងខ្ញុំសង្ឃឹមថាចំណុចប៉ុន្មានចំណុចនេះនឹងបានជាគំនិតខ្លះជូនបងប្អូនហើយខុសត្រូវយ៉ាងណាក៏សូមបងប្អូនធ្វើការខន្តីអធ្យាស្រ័យខ្ញុំសូមសរសើរនិងលើកទឹកចិត្តម្ដងទៀតចំពោះបងប្អូនដែលមានគ្រួសារហើយមានកូនហើយធ្វើការកម្មករគេបញ្ជាបងប្អូននៅកូរ៉េនៅជប៉ុនទៅធ្វើការប្រើកម្លាំងហត់នឿយហើយឆ្លៀតពេលខ្លួនឯងបានរៀនខ្ញុំពិតជាគោរពសរសើរបងប្អូនមែនទែនបាទតស៊ូបន្តទៀតណាបងប្អូនបាទស៊ូហើយខ្ញុំជឿជាក់ថាភាសាអង់គ្លេសរបស់បងប្អូនទោះបីមិនខ្លាំងក៏រីកចម្រើនម្ដងតិចដែរបាទសូមអរគុណជួបគ្នានៅវីដេអូមេរៀនក្រោយទៀតបាទសូមអរគុណសូមជម្រាបលាបាយបាយដំបងកងកម្មវាសនាដែលខ្ញុំប្រាថ្នាគ្មានពេល